ទាំងអស់គ្នាចង់រៀនចាក់អាយទេចាថ្ងៃនេះខ្ញុំចាក់អាយឲ្យម៉ួយនេះម៉ួយខ្លួនធំណាស់ម៉ួយកំងចាក់អាយទៅអវាស់ខ្លួនមកនេះហើយមិនចាក់អាយឲ្យបងអូនស្រីណាអាមេរិកនេះចាក់អាយឲ្យបងអូនស្រីនៅកំពង់ចាមសັບថតអត់បានវែងទេបងប្អូនហើយកាមួយមកផ្កាកន្លះម៉ោងបងប្អូនកាហ្នឹងកាផោះ